នៅផ្ទះហើយតែកេងសុកសុកដាវីណាគេឃ្លានជើងមន់ឃ្លានអីណាដល់ពេលហើយថាតែទិញជើងមន់ហ្នឹងថាយកមកស្ងោឲ្យញ៉ាំទេដល់ពេលហើយប៉ាប៉ានេះថាអឺមិនបាច់ស្ងោមិនបាច់អីទេណោះទៅទិញនៅផ្សារចាស់ផ្សារកណ្ដាលដោយសារតែកន្លែងហ្នឹងគឺមានលក់អញ្ចឹងណានៅចាំអីទៀតទាញម៉ូតូមកប្រុចមកដល់ផ្សារកណ្ដាលដបងមកទិញថាទិញនៅចិត្តផ្ទះទេព្រោះថាផ្ទះនៅចិត្តផ្សារដែរអ្ហ៎ហើយប៉ាប៉ាថាអឺទៅទួសកែទៅដល់ពេលទៅទួសកែជីចុះជីឡើងទៅផ្សារចាស់ផ្សារកណ្ដាលត្មងទៅអញ្ចឹងក៏អញ្ចឹងណាណែមកមើលកន្លែងគេនេះស្អីក៏មានដែរស្លាប់មន់ជើងមន់ពវៀនមន់អូណាទាំងកច្រែងហើយក៏គូតមន់ក៏មានដែរបងប្អូនគឺមានច្រើនមុខច្រើនបែបច្រើនយ៉ាងដែរហ្នឹងណាហើយអាគៀនគៀនខ្មៅខ្មៅនោះអត់ដឹងអីគេទេហើយអ្នកលក់កាប់ពេកពុកពេកពោកហ្នឹងរបស់គាត់លក់គឺគាត់ថ្លឹងជាគីឡូហើយស្រួលដែរបងប្អូនថ្លឹងជាគីឡូហើយទៅយើងចង់និយាយអីជាមួយគ្នាអញ្ចឹងស្រួលព្រោះថាបើអត់លេគ្នាវាប្រហែលថាយើងចង់ញ៉ាំមនីផងចង់ញ៉ាំមនុស្សផងអញ្ចឹងវាប្រហែលដល់ពេលបានលេគ្នាអញ្ចឹងស្រួលហើយសម្រាប់របស់គាត់លក់ហ្នឹងគិតជាគីឡូ1គីឡូ40000ចង់លេអីក៏បានដែរបងប្អូនហើយមនុស្សច្រើនណាបងប្អូនកន្លែងគាត់គឺមនុស្សច្រើនមែនតើហើយខ្ញុំទៅនេះខ្ញុំទៅលើកដំបងទេខ្ញុំមកដែរញ៉ាំកន្លែងគាត់សោះតែម្ដងបងប្អូនទៅទៅឃើញមនុស្សច្រើនណោះអ៊ូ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 ហ្នឹងគិតថាប្រហែលជាឆ្ងាញ់ហើយដល់ពេលអញ្ចឹងចាំការទៀតតោះប៉ាដាវីណាគោយើងចូលទៅមើលមើលមានលក់អីគេខ្លះដែរចូលដំបងហ្នឹងគឺអត់ដឹងថាកន្លែងហ្នឹងមានលក់ជើងមន់ប្រពងទេដោយសារតើគេអត់ទាន់ប្រពងហ៎គេស្ងោហើយគេដាក់នៅលើតុកលើអីហ្នឹងទៅខ្ញុំស្មានតើគេលក់ប្រភេទផាលូវហ៎ផាលូវទាផាលូវផាលូវជើងទាអីចឹងណាជើងទាជើងមន់អីចឹងទៅដល់ពេលហើយទៅនេះគឺទៅចូលសាកមើលសិនថាអាហ្នឹងមែនអត់ព្រោះអីចេញពីផ្ទះមកគឺចង់ញ៉ាំជើងមន់ប្រពងប្រពងខ្ទឹមប្រពងខ្ទឹមសវាឈ្ងុយឈ្ងុយដល់ពេលទៅដល់កន្លែងគាត់ហ្នឹងគឺសួរទៅមានហើយឡើយនេះគឺពវៀនបេបេអាមើលមើលបេបេយកលើយកមើលកូនយកមើលបេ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 មកអាគេមហើយបានមកដល់ហើយបានមកដល់ហើយមួយប្រអប់ឡើងពេញបឹបនេះអ្នកចាំហ្នឹងចាំអ្នកចាំអីដាក់ហ្នឹងមកអើថៃអូណាអើយើងឈប់ញ៉ាំបាញ់បែវទៅណាពេញជើងមន់ជើងទាហ្នឹងគឺតែបាញ់បែវមកដែរបាញ់បាវហើយបាញ់បែវជាប់មាត់អានេះនេះតែញ៉ាំមិញបងប្អូនមានពោះមានជើងមន់ជើងអីចឹងណាហើយគេមានទឹកចលក់មានអីនេះសួរថាតំណងអត់បងប្អូនប៉ុន្តែបើសួរខ្ញុំវិញវាអត់សូវឆ្ងាញ់ហ្មងដែរបងប្អូន